សម្លម្ជូរដាំចេកត្រីឆ្លាំងម្ជូរកសាំងអមតដានៅជាមួយនឹងរសជាតិវិញគឺថាឆ្ងាញ់ខ្លាំងណាស់បងប្អូនអើយសម្លម្ជូរដាំចេកត្រីឆ្លាំងម្ជូរកសាំងនេះនិយាយពីថាដាក់មកចូលជាតិគ្នាអើយចូលជាតិអ្វីដែលសំខាន់នោះណាកັບសំគ្រឿងត្រូវទៀតមកអូយរសជាតិវិញឆ្ងាញ់ដាច់លេខតែម្ដងអញ្ចឹងខែបងប្អូនអ្នកខ្លះដែលកំពុងតែស្វែងរកនៅមុខម្ហូបប៉ុន្តែអត់ទាន់ដឹងថាត្រូវធ្វើអីបាទតាមដាននៅវីដេអូមួយនេះបានអូយរសជាតិវិញឆ្ងាញ់ខ្លាំងមែនតើបងប្អូនជូរឡើងស្រស់មាត់តែម្ដងណាមុខម្ហូបមួយមុខនេះគឺមានដាំចេកមានជីនាងវងបាទមានជាមួយនឹងត្រីឆ្លាំងអមតដាននៅត្រីកញ្ចុះមួយពីរអញ្ចឹងណាហើយម្ទេសអីចឹងមកដាក់និយាយថាចូលជាតិឥឡូវនេះគឺយើងចាប់ផ្ដើមនៅក្នុងការដាក់ទឹកដាំដើម្បីទុកឲ្យវាពុះបាទកាលណាដែលឡើងពុះក្រឹកក្រឹកក្រាក់ក្រាក់យើងបើកគម្របមកឃើញហើយបងប្អូនអើយនិយាយពីថាតំណងណាតែក៏បានពុះល្អយហើយគឺយើងជិញ្ជ្រំប្រហុកមកប្រហុកគឺយើងដាក់មកល្មមសំគួរបងប្អូនលួចទៅតាមនេះចំណងចំណុចចិត្តបើសិនបងប្អូនយើងចូលចិត្តលក្ខណៈមួយថាប្រហុករៀងមុតមុតដាក់រៀងច្រើនតិចក៏បានដែរតែបើសិនជាខាងខ្ញុំបាត់ប្រើតែប៉ុណ្្នេះទេបងប្អូនយើងពិតថារសជាតិវិញឆ្ងាញ់ខ្លាំងណាស់បងប្អូនហើយហើយបើដែលសំខាន់ក្លិនឡើងឈ្ងុយចេញពីប្រហុកយើងតែម្ដងណាប្រហុកបងប្អូនត្រូវជ្រើសរើសដែរណាប្រហុកខ្លះអត់ឈ្ងុយទេបងប្អូនអញ្ចឹងអ្នកដែលគាត់ចង់បានម្ហូបឆ្ងាញ់សាក់លបងតាមបាទវិធីសាស្ត្របែបនេះហើយដើមចេកគឺយើងដាក់អញ្ចឹងមកយើងដាក់មុនត្រីបងប្អូនព្រោះដើមចេកវាអត់សូវងាយផុយហើយធ្វើបែបនេះណារសជាតិវិញអូយឆ្ងាញ់ខ្លាំងមកជូរដើមចេកធ្លាប់តែឃើញគេស្លជាមួយនឹងត្រីល្អិតល្អិតត្រីច្វាឬក៏កំពឹសអីចឹងណាដល់ពេលយើងមកឆ្នៃនៅជាមួយនឹងការស្លជាមួយនឹងត្រីឆ្លាំងវិញមកបែបតែបងប្អូនហើយគឺថាឆ្ងាញ់ខ្លាំងហើយត្រូវជាមួយនឹងមកជូរកសាំងទៀតណាបងប្អូនតែបើធៀបប៉ិតវាតែម្ដងគឺគេស្លជាមួយនឹងផ្លែតលឹងតឹងបែបព្រោះថាវាជូរស្រស់មាត់ដូចគ្នាប៉ុន្តែនឹកស្មានមិនដល់ថាកសាំងនេះវាចូលជាតិខ្លាំងជាងដូចជាមួយនឹងផ្លែតលឹងតឹងដែរអញ្ចឹងណាឥឡូវគឺយើងបង់ត្រីបាទត្រីរបស់យើងគឺយើងបង់មកល្មមសំគួរទៅបាទបងប្អូនមានបរិមាណប៉ុន្មានដាក់ប៉ុណ្្នឹងមកព្រោះថាត្រីគឺយើងអត់មានការកំណត់ទេដាក់ប៉ុណ្្នឹងនិយាយថាជាតិបាទអរគុណគាត់តែឃើញក៏តំណងដែរអ្វីដែលសំខាន់មុខម្ហូបមុខនេះណាគ្រឿងផ្សំមានស្ករប៊ីចេងអមតដែរនៅជាមួយនឹងការលួចអំបិលមកចិបអីចឹងទៅទឹកត្រីមកជ្រូចបើសិនបងប្អូនយើងក៏ចង់ដាក់តែបើសិនជាយើងប្រើប្រហុកហើយមិនបាច់ដាក់ទឹកត្រីទេបងប្អូនធ្វើបែបនេះរសជាតិវិញឡើងឆ្ងាញ់ហើយក្លិនឡើងឈ្ងុយហើយសម្រាប់ទុកមួយសន្ទុះក្រោយមកគឺពុះឡើងក្រឹកក្រឹកក្រាក់ក្រាក់បាទមើលត្រីរបស់យើងចាប់ផ្ដើមនៅក្នុងការចិញ្ចឹមល្មមសំគួរដើមចេករបស់យើងចាប់ផ្ដើមផុយគឺយើងផ្សំគ្រឿងបានហើយហើយធ្វើបែបនេះគឺវាត្រូវជាមួយនឹងការផ្សំគ្រឿងបាទមានអំបិលប៊ីចេងលួចទៅតាមនឹងចំណងចំណុចចិត្តបងប្អូនបាទហើយស្ករមកចាប់មកព្រោះថាសម្លមកជូរវាមិនសូវស៊ីគ្នាជាមួយនឹងស្ករប្រហែលណាប៉ុន្តែយើងលួចមកចាប់ដើម្បីយករសជាតិបាទអ្នកដែលគាត់ចាប់អារម្មណ៍ទៅលើមុខម្ហូបដឹងស្រាប់ហើយណាបាទជាពិសេសគឺចង់ភៅតែម្ដងបាទឃើញតែអញ្ចឹងណារសជាតិវិញឡើងឆ្ងាញ់បាទបងប្អូនយើងចាក់ទុកចឹងសិនក៏បានឬក៏ញ្ជ្រំជាមួយនឹងទឹកសម្លមកជូររបស់យើងនឹងក៏បានដែរតែចំពោះអ្នកម្ដាយគឺចាក់ខ្លះជ្រុំខ្លះបែបបានជូរបែបសិនបងប្អូនយើងប្រើកសាំង1 2ហ្នឹងគឺអត់តន់ជូរតែ3 4ហ៎បែបព្រោះថាកសាំងវារៀងទូចទូចដែរបងប្អូនថែមម្ទេស2 3គ្រាប់មកហិលហិលមកល្មមសំគូទៀតអូយញ៉ែឆ្ងាញ់ខ្លាំងហើយបានសក់ចៅឆៃពៅមកផ្ទាប់ជាមួយទៀតចាំការទៀតបងប្អូនណាហើយម្ហូបឆ្ងាញ់សូមកុំភ្លេចពី Channel Dara Cooking បាននៅម្ហូបឆ្ងាញ់ជារៀងរាល់វីដេអូផងដែរ
អឡានេះគឺយើងចាប់ផ្ដើមនៅក្នុងការចិញ្ច្រំកសាំងបងប្អូនបាទអបិញមិញគឺយើងដាក់ចូលហើយមួយសន្ទុះក្រោយមកគឺយើងចិញ្ច្រំបាទចិញ្ច្រំលួចនៅរសជាតិភ្លក់មើលល្មមសមគួរបាទយើងអាចនៅក្នុងការបង់ជីនឹងវងបានហើយតែឆ្ងាញ់មកល្មមហើយដាក់ជីនឹងវងរួចជាការស្រេចអរគុណអញ្ចឹងសង្កេតថាសម្លឆ្ងាញ់ដល់ការផ្សំគ្រឿងបងប្អូនបាទតែបើយើងមិនចេះតិចណិចទេផ្សំយ៉ាងណាក៏មិនត្រូវដែរប៉ុន្តែសម្លម្ជូរគេត្រូវតែមានជាមួយនឹងរសជាតិជូរបាទប្រៃផ្អែមមកល្មមសមគួរវិញស្លែមស្លែមមិនសូវជាមុតមុតពេកដូចយើងឆាអញ្ចឹងណាបាទធ្វើអញ្ចឹងបងប្អូនណារសជាតិវិញឆ្ងាញ់ណាឥឡូវចាអិនណៃបងប្អូនដាក់មកអគេហៅថាជាប្រភេទជីនឹងវងណាបាទបងប្អូនយើងចូលចិត្តមកអមដាក់មកអមក៏បានដែរវាមិនខុសទេបាទគាត់ថាខាងអេដមីនប្រើជីនឹងវងបាទដាក់មកលងក្លិនឲ្យឈ្ងុយបាទគាត់ថាសម្លមួយមុខនេះវាត្រូវជាមួយនឹងជីនឹងវងជាងណាបងប្អូនដាក់ទៅតាមចំណងចំណូលចិត្តណាអរគុណបាទឥឡូវយើងដួសដាក់ចានហើយមកវែកហើយមកវែកទៀតមកវែកហើយមកវែកទៀតមើលឃើញថាតំណងមែនទេបាទនិយាយថាពណ៌វិញឡើងឃើញតំណងបាទមានឃ្យូមានក្រហមដល់មកទេអញ្ចឹងណាបាទតំណងបាយ4 5ចានទៀតហើយហើយបានឆៃបើសសក់ចាវមកជាមួយនេះនិយាយថាបាយនិយាយថាជក់ចិត្តមួយចានហើយចាំមួយចានទៀតណាបងប្អូនអរគុណបាទថ្ងៃនេះមានតែប៉ុណ្្នេះទេសម្រាប់នៅក្នុងការចែករំលែកទៅដល់ខែបងប្អូនជាមួយនឹងការធ្វើមុខម្ហូបហើយបើសិនខែបងប្អូនមានមុខម្ហូបថ្មីប្លែកបាទអាចខមមិនបានបាទយើងខ្ញុំនឹងធ្វើជូនហើយមួយវិញទៀតសោតាក់ទងទៅលើការធ្វើគឺខុសៗគ្នាទាំងអស់ព្រោះថាតាមតំបន់គឺមានថ្មីដៃខុសៗគ្នាมันអាចដូចគ្នាបានទេណាបងប្អូនបាទអរគុណបាទអញ្ចឹងគឺជួបគ្នានៅក្នុងវីដេអូក្រោយខណៈនេះអេដមីនសូមអរគុណនិងសូមជម្រាបលាបាយបាយ